កម្ពុជាស្ថិតក្នុងពូល A គណៈប្រ៊ុយណេជាក្រុមឡើងមកបង្គ្រប់ក្នុងពូលនៃពានរង្វាន់ AFF Cup ក្រុមជម្រើសជាតិប្រ៊ុយណេបានឡើងទៅបង្គ្រប់ពូល A នៃពានរង្វាន់ AFF Mitsubishi Electric Cup 2022 ក្រោយឈ្នះទីមួយខាងកើតក្នុងវគ្គជម្រុះសរុបទាំងពីរជើង 6-2 បន្ទាប់ពីជើងទី 1 ប្រ៊ុយណេឈ្នះ 6-2 និងជើងទី 2 ចាញ់ទីមួយខាងកើត 1-0 នេះគឺជាលើកដំបូងរាប់ចាប់តាំងពីឆ្នាំ 1996 ដែលក្រុមជម្រើសជាតិប្រ៊ុយណេអាចឆ្លងផុតវគ្គជម្រុះជើងឯកអាស៊ាន AFF Cup ក្រោមការដឹកនាំរបស់លោក Mario Rivera ក្រោយរងចាំអស់រយៈពេល 26 ឆ្នាំ ដូច្នេះប្រ៊ុយណេឡើងទៅបង្គ្រប់ពូល A ជាមួយកម្ពុជា ដោយក្នុងនោះពូល A មានថៃ ហ្វីលីពីន ឥណ្ឌូនេស៊ី កម្ពុជានិងប្រ៊ុយណេ ពូល B មានវៀតណាម ម៉ាឡេស៊ី សិង្ហបុរី មីយ៉ាន់ម៉ា និងឡាវ ការប្រកួតពានរង្វាន់ AFF Mitsubishi Electric Cup ឆ្នាំ 2022 ធ្វើឡើងពីថ្ងៃទី 20 ខែធ្នូ ឆ្នាំ 2022 ដល់ថ្ងៃទី 16 ខែមករា ឆ្នាំ 2023 គណៈក្រុមជម្រើសជាតិប្រ៊ុយណេត្រូវប្រកួតបើកឆាកទៅនឹងថៃនៅកីឡាដ្ឋាន Hasanal Bukia ពានរង្វាន់ជើងឯកបាល់ទាត់បារោះប្រចាំតំបន់អាស៊ានបង្កើតឡើងដំបូងតាំងពីឆ្នាំ 1996 មកម្លេះដោយប្រកួតរាប់ពីឆ្នាំម្ដងស្របពេលដំបូងឡើយប្រើឈ្មោះជា AFF Tiger Cup រហូតដល់ឆ្នាំ 2004 ក៏ប្ដូរឈ្មោះទៅជា AFF Suzuki Cup វិញម្ដងនឹងចុងក្រោយចាប់ពីឆ្នាំ 2022 តទៅប្រើឈ្មោះជា AFF Mitsubishi Electric Cup វិញម្ដងថៃជាក្រុមឈ្នះជើងឯកពានរង្វាន់បារោះប្រចាំតំបន់អាស៊ាននេះច្រើនជាងគេរហូតដល់ទៅ 6 លើកសិង្ហបុរីឈ្នះបាន 4 លើកវៀតណាមឈ្នះបាន 2 លើកនិងម៉ាឡេស៊ីឈ្នះបាន 1 លើកឥណ្ឌូនេស៊ីជាក្រុមឡើងវគ្គប្តីប្រដបានច្រើនជាងគេរហូតដល់ 6 លើកតែបរាជ័យរហូត